របៀបកំណត់ផេក set up ពាក្យថា set up មានន័យថាដំឡើងរៀបចំឬកໍកំណត់ផេកគឺយើងបកថាទំព័រអញ្ចឹងផេក set up មានន័យថាការកំណត់ទំព័រការងារបាទគោលបំណងនៃការកំណត់ផេក set up គឺមានពី3ចំណុចសំខាន់សំខាន់ទី1គឺយើងត្រូវចេះកំណត់ហ្គេមទំព័របាទមានផ្នែកខាងលើផ្នែកអ ջ ួយផ្នែកស្ដាំ ហើយនៅផ្នែកខាងក្រោមនេះទី2គឺអ្នកទាំងអស់គ្នាចេះកំណត់ថាតើយើងត្រូវកំណត់យុទ្ធពលកាងារទំព ور បញ្ឈរឬក៏ទំព ور ប្តេកហើយចំណាយទី3នោះគឺយើងត្រូវចេះកំណត់ទំហំទំព ور កាងារផងដែរបាទដើម្បីកំណត់ page setup គឺយើងចុចទៅលើ layout tab បន្ទាប់មកយើងចុចនៅត្រង់នេះបាទ page setup setting បាទត្រង់នេះគេហៅថា setting setting របស់ page setup អញ្ចឹងយើងហៅថា page setup setting អូខេចុចត្រង់ហ្នឹងមក បាទបន្ទាប់មកវានឹងមើលហាញបែបនេះនៅត្រង់កន្លែងនេះគឺខ្នាតរបស់វាបង្ហាញដាក់ជាមីលីម៉ែត្របាទមមមីលីម៉ែត្រអញ្ចឹងមុននឹងអានវ៉ាត់ខ្ញុំសូមទៅបដូរនឹងសិនបាទខ្ញុំចុចបាត់បន្ទាប់មកខ្ញុំចុចទៅលើ file ខ្ញុំយក options បាទចុចលើ advanced បន្ទាប់មកនៅត្រង់នេះខ្នាតនេះគឺខ្ញុំបដូរទៅជា centimeters ហើយមួយទៀតអ្នកទាំងអស់គ្នាមើលតူពួរកាងរបស់យើងគឺតាតេស្អាតតែម្ដងបាទអត់មានបាត់ក្រាត់ទេដើម្បីឲ្យវាបង្ហាញបាត់ក្រាត់ គ <S preach science> so okay, so ឺយើងរំកិលមកលើតិចមកបាទហើយយើងធីកនៅត្រង់នេះ show text boundaries ហើយយើងចុច OK មកបាទវានឹងបង្ហាញបត ards ក្រិតនេះដើម្បីយើងមើលដឹងថាកម្លៀបเกมខាងលើប៉ណ្ណាកម្លៀបเกมនឹងឆ្វេងប៉ណ្ណាខាងស្ដាំប៉ណ្ណាខាងក្រោមយើងមើលអាចដឹងទេដោយសារយើងអត់បានវាយអត្របတ်ហើយបាទ OK ចូលទៅនៅវត្តម្ដងទៀតញឹមចុចទៅលើ layout tab ចុចនៅត្រង់នេះ page setup setting បន្ទាប់មក tab margin នេះយើងកំណត់ option ទាំងអស់នេះមក top នេះគឺជា គំលាតเกมតពួរផ្នែកខាងលើជាស្តង់ដេរបស់ខ្ញុំខ្ញុំដាក់1.5អ្នកទាំងអស់គ្នាដើម្បីកំណត់លេខនៅត្រង់នេះអាចចិច្រំកិលឡើងលើចុះក្រោម map នេះក៏បានអ្នកទាំងអស់គ្នាអាចលុបលេខនឹងហើយយើងវាយខ្លួនឯងមកក៏បានដែរបាទ1.5បែបហ្នឹងមកបាទហើយបត់ធម្មគំលាតเกมតពួរផ្នែកខាងក្រោមយើងមើលឃើញទេដែលសឯងយើងបើកផ្ទាំងនេះហើយយើងរំកិលមើលទៅក្រៅ map កើតបាទអញ្ចឹងខ្ញុំយក1.5ដែរ គំលាតតំពួរផ្នែកខាងឆ្វេងបាទខ្ញុំយក2.2ខ្ញុំអាចយក1.5ដូចខាងលើក៏បានដែរខ្ញុំវាយ1.5បាទហើយរ៉ៃនេះគឺគំលាតเกมផ្នែកខាងស្ដាំបាទប៉ុន្តែជាទូទៅគឺខ្ញុំប្រើ1.8បន្ទាប់មក Gather នេះបាញ់ថាគំលាតសម្រាប់កັບសិភៅគំលាតសម្រាប់កັບសិភៅសម្រាប់ខ្ញុំគឺខ្ញុំយក1.7នៅត្រង់នេះ Gather Position គឺជាទីតាំងសម្រាប់គំលាតកັບសិភៅបាទខ្ញុំយក left left មិនន័យថាខាងឆ្វេង បាទត្រង់នេះយើងមាន2 option យើងមាន lab ឬកថបបើសិនតែយើងយក top កម្លាតកັບសភាពរបស់យើងគឺយើងកັບនៅផ្នែកខាងលើតែអត់ទេញុយខាងឆ្វេងបាទមួយទៀតអ្នកទាំងអស់គ្នានៅត្រង់នេះដោយសារតែខ្ញុំកំណត់ gather ទីតាំងកັບសភាពខ្ញុំយក lab មាននៃតែផ្នែកខាងឆ្វេងហើយ option របស់យើងគឺយើងមានកំណត់កម្លាតសម្រាប់ខាងឆ្វេងដែរអញ្ចឹងបើសិនខ្ញុំអត់វៃកន្លែងនេះទេទិញខ្ញុំដាក់0ខ្ញុំអាចតម្លើងអានេះមក2.2បានក៏វានៅតែស្មើគ្នាដែរបែបនេះក៏បានដែរបាទ ១ទៀតส kind of ําหรับអ្នកទាំងអស់គ្នានៅពេលដែលធ្វើកិច្ចការសាលានៅពេលដែលលោកគ្រូកត់បែបណាអ្នកទាំងអស់គ្នាវាត្រូវតាមការកំណត់របស់គាត់ទៅបាទនៅក្នុង orientation គឺสําหรับកំណត់ទំព ور ការងាររបស់យើងតើតើយើងចង់យុទ្ធពលបញ្ឈរឬក៏ទំព ور ប Дей portrait នេះមានន័យថាទំព ور បញ្ឈរ landscape នេះមានន័យថាទំព ور ប Дей ជាទូទៅយើងប្រើ portrait បាទបន្តិចទៀតខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបកំណត់ទំព ور ឆ្លាស់ពីទំព ور បញ្ឈរទៅទំព ور ប Дей បាទ បាទត្រង់ multiple page យើងយក normal មកវាមាន option ច្រើនប៉ុន្តែយើងអត់ចាំបាច់ដាក់ក្នុងការប្រើប្រាស់ទេបាទហើយ preview នេះវាចង់បញ្ជាក់ថាតើតាយើងកំណត់ orientation នឹងបែបណាបើយើងយក portrait វាបង្ហាញបែបនេះបើយើងយក landscape វាបង្ហាញថាទពួរការងាររបស់យើងគឺវាវែងបែបនេះចុច portrait វិញបាទត្រង់ apply to ខ្ញុំនឹងបញ្យល់អ្នកទាំងអស់គ្នានៅពេលក្រោយអានឹងគឺសម្រាប់កំណត់ឆ្លាស់ទពួររង្វៀងទពួរបញ្ឆោននិងទពួរបដិសន៍បាទយើងចូលថេបទី2មក paper ទពួររបស់យើងទពួរការងារវាមានច្រើនបែបនេះ តែជស្តង់ដែរគឺយើងយកជា A4 បាទស៊េរីរបស់ A ហ្នឹងវាមាន3 4វាមាន A3 A4 A5 A6 បាទ A3 ធុំជាង A4 50% A4 ធុំជាង A5 50% A5 ធុំជាង A6 50%បាទហើយនៅត្រង់នេះយើងមិនចាំបាច់វាយលេខទេដោយសារតែយើងប្ដូរនៅត្រង់នេះទៅគឺវាបង្ហាញទំហំនឹងយើងអូតូម៉ាទិចស្វែងប្រវត្តតែម្ដងបាទអញ្ចឹងយក A4 មកហើយខ្ញុំឆ្លាស់មកវិញបាទនៅពេលដែលយើងកំណត់បែបនឹងហើយយើងចុច OK មក គឺយើងបានមកបែបហ្នឹងវាអត់មានការប្រែប្រួលដោយសារអីព្រោះវាជាការកំណត់ទុតទៅរបស់ខ្ញុំសម្រាប់ទពរបស់អ្នកទាំងអស់គ្នាអាចនឹងមានការប្រែប្រួលតិចតួចបាទឥឡូវទេហនថាខ្ញុំវាយអសមកមកជួចេះខ្ញុំចុច enter បន្ទាប់មកខ្ញុំចុច control enter ដើម្បីចូលទពថ្មីខ្ញុំវាយអសបែបនេះយើងនឹងឃើញថាទពទី1នេះហើយនិងទពទី2គឺការកំណត់ margin ហើយនិង អើទំព័ររបស់យើងគឺបិញ្ឈរដូចគ្នាបាទឥឡូវនេះឧទាហរណ៍ថាខ្ញុំចង់ឲ្យទំព័របន្ទាប់ពីនេះបង្ហាញទំព័រប្តីកខ្ញុំចុចនៅត្រង់នេះមកហើយខ្ញុំចុច Control Enter ដើម្បីចូលទៅរពតថ្មីនេះមួយទៀតបាទបាទឥឡូវនេះ Cursor របស់ខ្ញុំឈរនៅលើទំព័រទី3បន្ទាប់មកខ្ញុំចូលមកនេះម្ដងទៀតមកខ្ញុំប្ដូរនៅត្រង់នេះយកជា Landscape ដើម្បីប្ដូរទៅជាទំព័រប្តីកហើយនៅត្រង់នេះយើងមាន2 option បើមិនដូច្នេះយើងយកជា Whole Document មានន័យថាគ្រុបតពុះទាំងអស់វានឹងប្ដូរទៅជាតពុះប្ដេកឥឡូវខ្ញុំអត់ទេឲ្យខ្ញុំអូខេហើយមើលបាទគ្រុបតពុះទាំងអស់គឺមកប្ដេកទាំងអស់បាទអញ្ចឹងអត់ត្រូវទេខ្ញុំសូមចុចដោននៅត្រង់នេះក៏បានខ្ញុំយកទៅជា portrait មកវាមកបញ្ឈរទាំងអស់ខ្ញុំដាក់ cursor នៅត្រង់នេះខ្ញុំចូលម្ដងទៀតខ្ញុំកំណត់យកតពុះ landscape តពុះប្ដេកហើយនៅត្រង់នេះខ្ញុំយកជា this point forward this point forward មានន័យថាវាប្ដូរតពុះរបស់យើងមកជាតពុះប្ដេកគិតត្រឹមពី cursor នឹងចុះក្រោមខ្ញុំចុចអូខេមក បាទនេះអត្តពលខាងលើនេះបញ្ឈរឃើញយើងមើលឃើញរាងតូចដល់ពេលមកក្រោមរាងធំបែបនេះបានន័យថាជាទពុះប្តេកឥឡូវទីហោះខ្ញុំវាយខ្ញុំចុច control enter ចូលទពុះថ្មីមួយទៀតទពុះបន្តពីទពុះប្តេកនេះគឺទពុះប្តេកដដែលដូចគ្នាឥឡូវទីហោះទាំងខ្ញុំចង់ប្ដូរអានេះមកទពុះបញ្ឈរវិញខ្ញុំចូលតនេះម្ដងទៀតខ្ញុំយក portrait ហើយ complete ប្ដូរកន្លែងនេះយកជា this point forward អូខេចុច okay មកបាទនេះបែបនេះទពុះបញ្ឈរឥឡូវនេះប្តេក ក្រៅមិញចូលវិញបាទបាទមេរីនេះគឺមានតែបញ្ហាទេសូមអរគុណចំពោះការតាមដានទស្សនានៅវីដេអូឃ្លីបមួយនេះបាទ